រំភើបណាស់អៃដាមចុំកសលបានសរសើរត្រង់ត្រង់ទៅកាន់អុកញ៉ាសៀងណាំក្រោយពេលដែលរកឃើញរូបថតអ្នកស្រីធីមវិចារាហើយបានសរសេរសរសើរចំចំទៅនឹងមុខម្ដាយរបស់បឺតសម្ដ្រាច់ពិតជាដូចបឺតសម្ដ្រាច់បងប្អូនជាទីគ្រប់របអានពពាន់ជាមួយនឹងមួយរយៈជូនក្រោយបងប្អូនប្រកាសជាបានជ្រៀម រឿងរ៉ាវដែលកំពុងតែផ្ទុះនឹងការចាប់អារម្មណ៍នឹងអ្នកផ្អល់ពេញមណ្ដាយសង្គមសាជាថ្មីក្រោយពេលដែលរឿងនេះបានស្ងប់ស្ងាត់មួយរយៈពេលខ្លីដោយសារតែរឿងនេះផងដែរឥឡូវនេះឯអដាមស៊ឹងណាំព្រមទាំងក្រុមការងាររបស់ក្រមអ្នកដំណើរខ្មែរគឺលោកវិរៈវររณีបានចេញពីថៃចូលទៅឡាវចេញពីឡាវចូលមកថៃវិញចុងក្រោយបានរកឃើញរូបថត២សន្លឹករបស់អ្នកស្រីធីមវិចារាដែលរកឃើញនៅក្នុងសាធារណរដ្ឋឡាវ ដែលនៅក្នុងនោះផងដែរទទួលបានពីប្តីប្រពន្ធអភិជនពីររូបដែលរស់នៅទីក្រុងវៀងចន្ទនៅប្រទេសឡាវដែលនៅក្នុងនោះផងដែរដោយអង្គាសៀងណាំលោកពុតជារំភើបចិត្តនៅពេលដែលទទួលបាននៅរូបថតទាំងពីរសន្លឹកហើយធ្វើឲ្យលោកបើសម្រាញ់ក៏បានស្គាល់មុខម្ដាយរបស់លោកឡាងពុតប្រកັດតែម្ដងនឹងមិនត្រឹមតែប៉ុណ្ណោះរឿងរ៉ាវទាំងអស់នេះគឺកាន់តែធ្វើឲ្យមហាជនខ្មែរ ទូទៅក្នុងការចាប់អារម្មណ៍សាជាថ្មីម្ដងទៀតពីព្រោះរូបថតដ៏ថ្មីនិងស្រស់ស្អាតដែលសក់សម័យមុនគឺសក់ស្បែកដៅរបស់អ្នកស្រីធីមវិចារាដោយទៅនឹងមហាជនដឹងមែនយ៉ាងណាមិញដោយច្នោះក៏អោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតក្រោយពេលដែលអកញ្ញាសៀងណេមនឹងក៏ដូចជាលោកប៊ុតសម្្រាច់នឹងក្រុមអ្នកដំណើរខ្មែរបាន ទៅរោគកាពិតនៅក្នុងប្រទេសថៃនិងប្រទេសឡាវក្រោយតែពេលដែលมันមានការអនុញ្ញាតឲ្យមានការធ្វើតេស្ត DNA អំពីសមណ្ឋលោកយេខៃថွန်យត់ជាមួយនឹងអ្នកស្រីស៊ីនយុទ្ធនីរហូតមកទົນនឹងពេលបច្ចុប្បន្ននេះលោកអុកញ៉ាសៀងណាំដែលលោកបានខ្នះខ្នែងយ៉ាងខ្លាំងចំណាយពេលវេលាដ៏មានតម្លៃរបស់លោកដើម្បីឲ្យមហាជនស្ងប់ចិត្តនិងដើម្បីឲ្យមហាជនបានដឹងបានជ្រាបយ៉ាងពេញប្រកបអំពីរឿងរ៉ាវរបស់លោកបឺតសំរាញ់ ស្រុកពេដែលលោកអុកញ៉ាបានទៅស្រុកខ្លងយ៉ៃនៃខេត្តត្រាចនៅក្នុងប្រទេសថៃដើម្បីទៅរកផ្ទះដែលលោកបឺតសម្្រាច់និងក៏ដូចជាម្ដាយបឺតសម្្រាច់ធ្លាប់រស់នៅនឹងមិនត្រឹមតែប៉ុណ្ណោះជាកន្លែងដែលមានចំណការសៅម៉ៅថែមទៀតផងនៅក្នុងនោះផងដែរលោកអុកញ៉ាបានរកឃើញសាច់ញាតិជាចរន្តដែលបានស្គាល់អ្នកស្រីធីមវិចារាថាប្តីជមានស្วามីមែននៅក្នុងនោះផងដែរអ្វីដែលសំខាន់ គឺអ្នកស្រីលីចាក់លោកនេះតាហើយប៉ុន្តែក៏បន្សល់ទុកនៅរឿងរាវនិងដានមួយចំនួនដែលធ្វើឲ្យមានការសើបអង្កេតកាន់តែមានការពិបាកនៅក្នុងសកម្មភាពមួយនេះលោកអង្គញាក៏បានទៅប្រទេសឡាវវិញទៅដល់ឡាវក៏ជួបប្តីប្រពន្ធជាអតីតរដ្ឋលេខាធិការនិងមន្ត្រីតាមបំណងជា ಮಂತ್ರಿ ជាន់ខ្ពស់ជាត្រកូលអភិជនរបស់ឡាវគាត់នឹងបានផ្ដល់រូបថតចំនួន2សន្លឹកមកឲ្យឯកอาดัม នៅក្នុងរូបថតទាំងពីរសัญลักษณ์នោះផងដែរគេមើលឃើញថាគឺជារូបថតរបស់អ្នកស្រីធីមវិចារាដែលមើលមុខមាត់ទៅស្រដៀងទៅនឹងលោកប៊ុតសម្ដេចជាពិសេសផ្នែកតែម្ដងដែលលោកស្រីធីមវិចារាបានកាត់សក់ស្បែកក្បោបដែលជាសក់សម័យមុនហើយនៅក្នុងនោះផងដែរបន្តអ្វីដែលចេចវែងញ៉ៃនោះគឺប័ណ្ណជាអ្នកស្រីធីមវិចារាមិនមានបជ្រុយដោយលោកពូអាងប៊ុនថនបានអះអាងនៅពេលកន្លងមកនោះទេ រដ្ឋមន្ត្រីក្នុងពេលបច្ចុប្បន្នចំណេះឯអាដាមជុំកសលដែលជារដ្ឋលេខាធិការនៃกระทรวงហើយក៏ជាទីប្រឹក្សាជាន់ខ្ពស់របស់រដ្ឋាភិបាលលោកក៏បានមានប្រសាសន៍បែបនេះទៅវិញដូចនេះថាអាចនយាយបានថាអាចកំបាំងនៃដំណើរជីវិតរបស់លោកប៊ុតសំរាញ់គឺបានបង្ហាញពលលឺហើយនឹងក្រោមការខិតខំស្វាហ្វស្វែងរបស់ឯអាដាមអ្នកតំណាងរាស្រ្តសៀងណាំ សហការជាមួយនឹងក្រមការងារអ្នកស្រាវជ្រាវមួយចំនួនទៀតអ្វីដែលជាសំអាងផលអាចជឿទុកចិត្តបាននោះគឺអាយដាមតំណាងរាបានចោះស្រាវជ្រាវតัวខ្លួនឯងតាមដំណាក់កាលដំណាក់កាលនិងក៏ដូចជាប្រត្យក្រឡាគ្នាມັນដាច់ទៅបទៅទួលបាននៃពលលឺនេះដែលគួរឲ្យទុកចិត្តបានតាមរយៈរូបថតដែលមានអ្នកអាងនឹងច្បាស់លាស់ថា គឺរូបរូបរបស់អ្នកស្រីធីវិចារណានេះឯងនៅក្នុងកែប្នែងមើលទៅឃើញរូបថតនេះឃើញថាមុខលោកបើសម្រេចប៉ុតជាស្រដៀងគ្នាណាស់សំជាម្ដាយនិងកូនបង្កើតពិតមែនការមានប្រសារបស់ឯអាដាមជុំកសល់នេះបានធ្វើឲ្យមហាជនខ្មែរផ្ទុះនៅការចាប់អារម្មណ៍សាស្ត្រជាថ្មីម្ដងទៀតពីព្រោះថារឿងរ៉ាវទាំងអស់នេះគឺជារឿងរ៉ាវដែលក comp តែ មានការចាប់អារម្មណ៍និងក៏គំ pon តែជារឿងរ៉ាវដែលមានការតាមដានយ៉ាងយកចិត្តទុកដាក់ដោយចំណោះពលរដ្ឋនេះមានប្រណង់ដើម្បីទទួលបានពលរដ្ឋថ្មីៗបន្ថែមទៀតសូម subscribe និង like